លោកស្រីអវ៉ាន់ឌិនប្រាប់ក្បួនពិសេស15នាទីអាចយកឈ្នះ COVID-19 តាមខែសីហានេះចាប់ផ្ដើមរកឃើញអ្នកឆ្លង COVID បំលែងខ្លួន Delta ដែលឆ្លងបន្តបន្ទាប់ដូចនេះនៅក្នុងឱកាសនេះមានតែបើកក្បួនពិសេស15នាទីយកឈ្នះ COVID របស់លោកស្រីជំទាវតែប៉ុណ្ណោះទើបអាចជួយកាត់បន្ថយការឆ្លងបានលោកស្រីអវ៉ាន់ឌិនរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងសុខាភិបាលបានថ្លែងថាប្រសិនបើបងប្អូនត្រូវទៅទីតាំងប្រជុំជនដូចជាផ្សារឬទីតាំងសាធារណៈផ្សេងៗទៀតបើបងប្អូនអាចទៅបានមែនមិនមែនមិនអោយទៅនោះទេប៉ុន្តែសូមបងប្អូនរកនឹកពីផ្ទះឲ្យរួចសិនថាតើបងប្អូនទៅផ្ទះត្រូវការទិញអ្វីខ្លះហើយពេលទៅដល់គឺទិញយកហើយប្រញាប់មកវិញការធ្វើបែបនេះនឹងជួយកាត់បន្ថយការឆ្លងបានក្រោម15នាទីมันអាចឆ្លងមកលើខ្លួនយើងបាននោះទេដូចនេះបើខានមិនបានត្រូវចេញក្រៅគឺមួយកន្លែងទៅមួយកន្លែងសូមទៅកំឲ្យលើស15នាទីលោកជំទាវបានមានប្រសាសន៍បន្ថែមទៀតថាវិធានការ3ការពារ3កុំរបស់ថ្នាក់ដឹកនាំជាន់ខ្ពស់គឺជាវិធានការដែលមានប្រសិទ្ធភាពបំផុតក្នុងការកាត់បន្ថយកាត់ផ្តាច់និងការពារឆ្លងវីរុស COVID-19 ប៉ុន្តែបញ្ហានៅត្រង់ថាប្រជាជនខ្វះការអនុវត្តឲ្យបានត្រឹមត្រូវជាពិសេសទៅលើ3កុំប្រមិត្តជាទីមេត្រីប្រមានខ្លីមួយនេះត្រូវបានបញ្ចប់អរគុណណាស់សម្រាប់ប្រមិត្តអល់បានស្នើនឹងតាមដានជាមួយ NC Channel ដើម្បីទទួលបានប្រមានផ្សេងៗថ្មីៗសូមប្រមិត្តចុច Subscribe ឬជាវនិងរូបកណ្ដឹងអរគុណសូមជម្រាបលា